បញ្ហាវិញនេះតាំងពីខែ3ថ្ងៃទី11លុយ520លានចុច13ម៉ឺនដុល្លារនេះ520លានដុល្លារចុច13ម៉ឺនចុយមកដល់ពេលនេះអត់មានដំណោះស្រាយទៀតមិនចឹងហើយអាកៈណាឯងលុយកັບកេងបាញ់មកពីណាពីណាលុយបាញ់មកខ្លួនឯងប្រាប់អញខ្លួនឯងឯងបាញ់មកពីណាខ្លះឯងធ្វើភ្លើខ្លួនឯងអាភ្លើឯងគិតថាយកលុយអញប៉ុណ្ណឹងឯងបានសុកទេអត់បានសុកទេអូនហើយអញ្ចឹងរឿងវិនមួយទៀតអត់មានដំណោះស្រាយគ្នាទៀតដឹងលុយនឹងលុយអីដែរតែច្រឡំលុយចូលកងគេគេអត់ចង់បានទេគេផុសម្ចាស់គេខុសរឿងបាញ់ចេញហ្នឹងពេលគេបាញ់ចេញហ្នឹងគេឲ្យវិញបាត់បង់គេសងដែរហើយអត់មានបាត់បង់កាត់ទឹកលុយនេះអូនទៅទេរឿងនេះសាហាវមែនដឹងថាមនុស្សអីអញនេះអាកៈណាឯងកុំគិតថាអញខ្លាចឯងសោះអញឯងមកចេះអញខ្ជិលមាត់ទេវ៉ែងជីវិតមួយម្នាក់ដូចគ្នាទេអូនធ្វើអស់ចាអាចប្រូហូមេទេអាណាក៏ដោយជួយតែម៉ែវាអាគេធ្វើស៊ីនោះមកតង់ឯងមកគ្នាឯងធ្វើស៊ីមកតង់ទៀតអត់មានដំណោះស្រាយគ្នាទៀតគ្នាតែដាក់លុយចូលគ្រប់ឯងគេបើកកង់ឲ្យវិញហើយនិយាយម្ដងចេះម្ដងចេះមើលអតិថិជនវិននឹងមួយណាអាចុយម៉ាយណាឲ្យចេញក្បាលមកមកនិយាយមួយអញមើលអាចុយម៉ាយឯងប្រាប់ថាអឺដាក់លុយមកប្រគ្រប់ឯងគេបើកកង់ឲ្យវិញអញចងការគេឥឡូវការលើសដើមទាំងទៀតក៏ដូចម៉ែវាសណ្ដានពួកឯងក៏ថោកទីព្រឹងលុយប៉ុណ្្នឹងម៉េចឆ្កែកណាក៏ដោយឯងលុយ5000ហ្នឹងអញបងការគេទាំងដើមទាំងការឥឡូវឡើង10000ជាងបាត់ហើយលុយ5000ជាងអញយកតែ2500ទេឯងថាឲ្យ2000កំណត់អញ2ខែតែសណ្ដានឯងហ្នឹងកញ្ចៅឯងឆ្កែសុទ្ធមកនិយាយអត់ចេះទទួលស្គាល់ការពិតទេប្រឡុកគេចោលទៀតម៉ែវាគេមាត់ហ្នឹងគេថាគេហ្នឹងខ្លាចវាគេហ្នឹងខុសទាំងស្រុងហើយពួកអាគុំចោលអាយហោះនេះហើយខ្ញុំក៏ sorry ទៅដល់បងប្អូនយើងផងខ្ញុំជេរថាពួកអាឆ្កែណាដែលវាយកលុយខ្ញុំនឹងកាប់កេងលុយខ្ញុំនេះដូចម៉ែវានេះបើមិនមាត់ហ្នឹងគេថាយើងនឹងខ្លាចវាខុសរហូតយើងនឹងចាំមកខុសឯង នាងវណ្ណៈនិងពូជសាសន៍កុំចង់រំពឹងលើ